Look Sun Chantol. Play Chitlik Bay, play Knong Krong Presehanu, Ng Yok Twer Chikumru, some rap on pet camera, chap rot jun bag, little boon come not. Sahaka, opatom dowie. Crom Hon sang I got this man. Track at Daiko Sahaka chit the Nasaka. Nang Penangi deep side, chai chai platapal, some right big crom hon. That the two band pit roy kpok bump pot. Toro sub late, son jen, kai sapram by kare prabun. Son kai sapi. ផ្លូវជាតិលេខ3និងផ្លូវក្នុងក្រុងព្រះសីហនុនិងយកធ្វើជាគំរូសម្រាប់ការបំពាក់កាមេរ៉ាសុវត្ថិភាពដើម្បីចាប់យានយន្តដែលបើកបរលើសល្បឿនកំណត់ទៅនឹងស្លាកសញ្ញានេះបើយោងតាមលោកស៊ុនចាន់ថុលទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានថ្លែងនៅថ្ងៃពុធទី20ប្រាំបួនខែកក្កដាឆ្នាំ2020 ថ្លែងប្រាប់ក្រុមអ្នកសារព័ត៌មានក្រោយបញ្ចប់កម្មវិធីប្រគល់នឹងទទួលរនាំងសម្រាប់គោលដៅត្រួតពិនិត្យចរាចរចំនួន300រនាំងនៅថ្ងៃទី28ខែកក្កដាឆ្នាំ2020លោកស៊ុនចាន់ថុលបានរៀបរាប់ថាផ្លូវជាតិលេខ3ចាប់ពីរង្វង់មូលចោមចៅទៅដល់ខេត្តកំពតមានកន្លែងដាក់កាមេរ៉ាសុវត្ថិភាពដើម្បីចាប់យានយន្តបើកបរលើសល្បឿនកំណត់ចំនួន100កន្លែងខណៈផ្លូវមួយចំនួនក្នុងក្រុងព្រះសីហនុនឹងត្រូវយកជាគំរូសម្រាប់មន្ត្រីនគរ
ក៏នៅមានកាមេរ៉ាចាប់លបឿនចល័តរបស់មន្ត្រីនគរបាលចរាចរណ៍នៅតាមបណ្ដោយផ្លូវជាតិនិងផ្លូវខេត្តទាំងនោះដែរក្នុងករណីថតបានយានយន្តបើកលឿនលបឿនកំណត់នោះលិខិតផាកពិន័យនឹងត្រូវបញ្ជូនដល់ផ្ទះតែម្ដងដោយមិនឲ្យអ្នកបើកបរណាមួយរួចខ្លួនបាននោះឡើយឆ្លៀតឱកាសនោះនាយឧត្តមសេនីយ៍នេតសាវឿនអគ្គស្នងការនគរបាលជាតិក៏បានបញ្ជាក់ថានៅពេលកាមេរ៉ាសុវត្ថិភាពទាំងនោះត្រូវបានបំពាក់រួចរាល់មន្ត្រីនគរបាលចរាចរណ៍នឹងអនុវត្តសាកល្បងទៅលើការចាប់លបឿនយានយន្តដែលបើកបរលើសកំណត់ហើយនាយឧត្តមសេនីយ៍មានប្រសាសន៍ថាកន្លែងណាក៏ដោយឲ្យតែមានសមត្ថភាពបំពាក់កាមេរ៉ាសុវត្ថិភាពបានយើងនឹងអនុវត្តសាកល្បងយោងតាមអនុក្រឹត្យលេខ39ស្ដីពីការពិន័យអន្តរកាលចំពោះអំពើល្មើសច្បាប់ចរាចរណ៍ផ្លូវគោកបានកំណត់ថាអ្នកបើកបរដែលលើសល្បឿនបានកំណត់ចាប់ពី1ទៅ19គីឡូម៉ែត្រក្នុង1ម៉ោងត្រូវផាកពិន័យ120,000រៀលនិងត្រូវផាកពិន័យ120,000រៀលចំពោះអ្នកបើកបរដែលបើកលើសល្បឿនកំណត់ចាប់ពី20ទៅ29គីឡូម៉ែត្រក្នុង1ម៉ោងខណៈអ្នកបើកបរដែលបើកលើសល្បឿនចាប់ពី30ទៅ39គីឡូម៉ែត្រក្នុង1ម៉ោងត្រូវផាកពិន័យ180,000រៀលនិងចំនួន300,000រៀលចំពោះអ្នកបើកបរលើសល្បឿនចាប់ពី40គីឡូម៉ែត្រក្នុង1ម៉ោងឡើងទៅសហការឧបត្ថម្ភដោយក្រុមហ៊ុនសែងអៃដេកដៃស្មិនត្រូវការដៃគូសហការជាតំណាងសាខានិងភ្នាក់ងារទីផ្សារចែកចាយផលិតផលសម្រាប់ពីក្រុមហ៊ុនដែលទទួលបានភាគរយខ្ពស់បំផុតទូរស័ព្ទលេខ0798 ការ៉េ9 092 42 ការ៉េ9